Look, Pivana, Ta, throw that bring up some toh net prevent cheap and ton, bar, manchum in room. Chumbring with bot the mean chum long ching ta, net prevent a crot trana. Rabapalatacam, maradot me dear, die crook crung, capalat, die, look chun sublim. Nung chumbring, die look soy ratana, run carry kun. Crouching clip with all mui, die, ki hai ta, special clip, die to some dying, deal net prevent, ta sat tie, chipu jaw. ចោលប្លន់កាប់ចាក់សំទៀនដោយសារវីដេអូមួយនេះបានចែករំលែកលើបណ្ដាញសង្គមYouTube សូមប្រញាប់សុំទោសជាបន្ទាន់បើមិនចង់មានរឿងក្រៅពីនោះក៏មានការរិះគន់ពីសំណាក់មហាជនជាច្រើនទៀតផងដែរហើយក្នុងនោះបើយើងទៅលើគណៈនៃផេកដែលមានឈ្មោះថាជាងពៅចោមចៅបានលើកឡើងថាសូមកុំឌីលអ្នកប្រិវែងសម្ដេចហេងសំរិនសម្ដេចសខេងថ្នាក់ដឹកនាំសម្បូរណាស់អ្នកប្រិវែងតើចម្រៀងអ្នកឯងមានតម្លៃប៉ុណ្ណាឌីមដាមអ្នកប្រិវែងខ្ញុំទទួលយកមិនបានទេសូមក្រសួងជួយមើលផង កុំអោយវាឆ្លើយពេកក្នុងនោះក៏មានអ្នកខមមិនថាខ្ញុំសូមចូលរួមមតិសូមបងប្អូនដែលចូលខមមិនមេត្តាអធិស្ឋានដល់អ្នកនិពន្ធថ្នាក់ដឹកនាំផងអ្នកប្រិវែងក៏ជាមនុស្សដែរហេតុអីតែងបាត់ចម្រៀងស្អប់អ្នកប្រិវែងក្រែងយើងទាំងអស់គ្នាជាប្រជាពលរដ្ឋខ្មែរតែមួយមិនអត់ខ្ញុំមានកំណើតមកដល់ពីនេះគឺដោយសារតែខ្ញុំខំរៀននៅខេត្តប្រិវែងដែររហូតមានប្រពន្ធជាអ្នកប្រិវែងសូមកុំស្អប់ខ្ញុំអីហើយក៏មានអ្នកខមមិនបន្ត
ដល់ថ្នាក់នោះទេយល់ថាការសំដែងក៏ប៉ុន្តែសូមឲ្យត្រូវទៅនឹងបច្ចុប្បន្នផងសូមគិតឡើងវិញតាមការមើលវីដេអូបន្តិចនេះខ្ញុំមានអារម្មណ៍ថាមិនសូវសប្បាយចិត្តនោះទេព្រោះវារៀងលើសសុំទោសគ្រាន់តែជាបាល់ក្នុងនោះក៏មានអ្នកខមមិនបន្តទៀតថាអ្នកប្រិយវិញមិនដូចអ្នកនិពន្ធពួយពួងអ្នកប្រិយវិញគឺពួយអ្នកដឹកនាំដូចជាសម្ដេចក្រឡាហោមសខេង ត្រូវចាំប្រយ័ត្នសម្ដីបន្តិចទៅអ្នកនិពន្ធហើយក៏មានអ្នកខមមិនបន្តទៀតថាបើតាមខ្ញុំមើលវីដេអូនេះយុបល់ផ្ទាល់ខ្ញុំគឺគេធ្វើដើម្បីអប់រំទេក៏ប៉ុន្តែហេតុអ្វីត្រូវបង្កើតបទនេះឡើងព្រោះអ្វីព្រោះតែមានមនុស្សជាច្រើនឌីលស្អប់អ្នកប្រិយវិញរួមទាំងខេតសួរថាខ្ញុំជាកូនអ្នកខេតប្រិយវិញដូចគ្នាតើមានអារម្មណ៍និងវប្បធម៌សេរីយ៉ាងណា បុគ្គលទាំងអស់មិនមែនសុទ្ធតែដូចគ្នាទេទាំងបរោះទាំងនារីចុះខ្ញុំអ្នកខាតប្រិយវែងដែរម្ដេចក៏ខ្ញុំជាក្មេងត្រឹមត្រូវតែខ្ញុំសូមឲ្យបងប្អូនទាំងអស់កុំស្អប់ខ្ពើមមើលងាយថាមនុស្សមិនល្អមិនគួររាប់អានអូខេទទួលស្គាល់30%តែក្នុងចំណោមមនុស្ស70%ទៀតហើយណាក៏មានមនុស្សត្រឹមត្រូវដែរក៏មានអ្នកខមមិនបន្តទៀតថាមរតកមេឌីខ្ញុំយល់ថា អ្នកគូតែលោកបាត់ចម្រៀងនេះចោលទៅមុននឹងមានរឿងរហូតដល់បាត់ផលិតកម្មខ្លួនឯងអ្នកតែនេះមានចេតនាមិនជួសកំហឹងអ្នកប្រិយវែងតាមមែនទេចម្រៀងអ្នកមិនដល់នៃអប់រំទេតែក្នុងនេះឲ្យមនុស្សស្អប់គ្នាទៅវិញទៅមកសូមក្រសួងវប្បធម៌និងវិចិត្រសិល្បៈជួយមើលផងតើមនុស្សណាគេនិយាយយ៉ាងនេះយ៉ាងនោះទោះក្នុងសម័យកាលណាក៏ដោយបើគេស្អប់មនុស្សម្នាក់គេដៀលមនុស្សម្នាក់មិនមែន ឌីលមនុស្សមួយខែនោះទេកុំចេះតែចង់ល្បីបំភ្លៃពាក្យគេហើយមនុស្សមានកំហឹងអីហើយក៏មានអ្នកខមមិនបន្តទៀតថាក្នុងនាមខ្ញុំដែលមានជីដូនជីតាអ៊ំពូមីងឪពុកម្ដាយបងប្អូនជាអ្នកប្រិយវិញខ្ញុំទទូចសូមឲ្យផលិតកម្មចេញមុខសំទោសជាសាធារណៈនិងធ្វើការបញ្ឈប់ការផ្សព្វផ្សាយនេះខ្ញុំបាទពិតជាមានការខកចិត្តជាខ្លាំងចំពោះផលិតកម្មមរតកមេឌីយ៉ា ដែលផលិតវីដេអូដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ខេត្តខ្ញុំយ៉ាងខ្លាំងបែបនេះទៅរបស់ផលិតកម្មនេះក្នុងនាមខ្ញុំដែលមានស្រុកកំណើតនៅខេត្តព្រៃវែងខ្ញុំសូមថ្កោលទោសដាច់ខាតដាច់អហង្ការចំពោះជននេះនិងជនទាំងឡាយណាដែលមានចរិតមើលងាយមើលថោកដោយគ្មានសតិសម្បជញ្ញៈបែបនេះក៏មានអ្នកខមមិនបន្តទៀតថាបើទោះបីយ៉ាងណាក៏មិនគួរបង្ហាញកាយវិការនិងប្រើពាក្យសម្ដីចាក់ដោតដែលធ្វើឲ្យទស្សនិកជនយល់ច្រឡំ
បង្កឲ្យអាប់កិត្តិយសខ្មែរដូចគ្នានោះទេអ្នកនិពន្ធអ្នកដឹកនាំសម្ដែងគួរតែរកវិធីសាស្ត្រដែលល្អល្អជាងនេះដើម្បីលើកស្ទួយកិត្តិយសពួកគាត់ក្នុងន័យលោកបំបត្តិពាក្យចចាមរាមដែលមិនល្អពីមុនប្រសាជាងមុនចេញឃ្លីបនីមួយៗគួរគិតពិផលប៉ះពាល់ដល់ប្រយោជន៍រូបផងបាទហើយទាំងអស់នេះគឺជាពាក្យរិះគន់របស់អ្នកខមមិនមួយចំនួនដែលគាត់មានការមិនបញ្ជាក់ទៅនឹង ខាងផលិតកម្មរដកមេទាដែលបានផុសនៅវីដេអូឃ្លីបមួយដែលមានចំណងជើងថាអ្នកប្រិយវែងអាក្រក់ត្រង់ណាបានហើយក្នុងនោះមានការថ្កោលទោសយ៉ាងខ្លាំងចំពោះការនិពន្ធវីដេអូឃ្លីបមួយនេះបានបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា